បាននេះកូនស្រីអាទិត្យក្រោយកូនកូនភាសាខ្ញុំឲ្យខាច់ឡានគេរវល់គេទៅជូរីឌូរីនោះដូច្នេះកណានេះលោកម្ចាស់ខ្ញុំកណាណាប្រគេននេះព្រះអង្គអឺភួយ10 150តង់5 250ហើយចង្ហាន់អូប្រគេនចូលប៉ុនដេគុណខ្ញុំចូលឲ្យហើយទៅនឹងរៀងជឿអ៊ីទុកឲ្យរាប់បច្ច័យរាប់រាប់បា200ផ្សេងទេអត់តាន់នេះក្នុងព្រះអង្គមិនតាន់មកគ្រប់អង្គ ហើយណែឥឡូវជួបដេគុណបន្តិចទៅកណាព្រះអង្គឲ្យពរអ៊ីនាង ទាំងអស់ប៉ុន្មាន ឥឡូវញោមបានចូលមានសទ្ធាសម្រាប់យើងនិយាយខ្លីមកសម្រាប់វិសាខបូជាមានតង់មានភួយមានអីសង្អស់សពគ្រប់បែបយ៉ាងហ្នឹងណា សូមបច្ច័យបី ហ្នឹងហើយសូមបត្រៃបិដកផងសូមបុណ្យកុសលដែលមហាវិសាខបូជា ដោយអំណាចព្រះសម្មាសម្ពុទ្ធព្យាយាមរាប់អសង្ខ័យទៅនឹងបានត្រាស់ហើយដល់ពេលបានត្រាស់ហើយយើងរំលឹកនឹកគុណកុសលដល់ផលព្រះអង្គហើយព្រះអង្គបានត្រាស់មកមានព្រះធម៌អញ្ចឹងគេសូត្របត្រៃបិដកនៅថ្ងៃសៅរ៍ថ្ងៃសុក្រវិសាខបូជារំលឹកនឹកដល់ព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គបរិនិព្វាន អញ្ចឹងសរុបទាំងអស់មកសូមជូនបុណ្យកុសលផលបុណ្យទាំងអស់ទាំងញាតិញោមអ្នកយកមកក្តីអ្នកនៅម្ចាស់ទានក្តីអ្នកមិនទាន់មកក្តីគាត់តែបានលឺហើយក៏ជ្រះថ្លាទៅហើយមហាឧបាសិកាមហាឧបាសកចំនួនព្រះហើយបានសម្រេចព្រះអរហន្តរួចចាក់ទុកទាំងអស់ទាំងប្រមាណនោះសូមញាតិញោមម្ចាស់ទាននឹងទាំងអស់គ្នា ឲ្យបានសម្រេចដូចយ៉ាងនោះដែរឲ្យរួចចាក់ទុកដូចយ៉ាងនោះដែរពេលណាដែលព្រះសម្មាសម្ពុទ្ធទ្រង់ពនាមព្រះអង្គព្រះស្អាមេត្រីបានសម្រេចព្រះធម៌ត្រាស់ដឹងឡើងក្នុងលោកគ្រាន់តែឮព្រះធម៌មួយព្រះអូសប៉ុណ្ណោះក៏បានសម្រេចរួចចាក់ទុកទាំងអស់គ្នាសូមអនុមោទនា សាធុ សាធុសាធុ បាទ កណាស្អីគុំកណានឹងសូមគាត់និយាយកណាអត់ចេះចង់ណាតែមិនបានជួបក៏ចេះតែមានចិត្តចិត្តសទ្ធាចេះតែជួយធ្វើទិញទួយអីគាត់អើយមិនប្រមាណ បាទតក់តក់ក្នុងពេញកំពងឯងញោម កណា ហើយញោមនៅដល់ណា កណានៅពីឡា នៅភីឡា ចិត្តញូវយ៉កស៊ីរីព្រះអ អូ ង្គ ហើយដល់ពេលវិសាខបូជាមកអត់ អូអត់តហ៊ានអត់តហ៊ាន ពីសម័យច្រើនណាស់ អូអញ្ចឹងថ្ងៃ ហើយទៅចូលចូលឆ្នាំ ចូលឆ្នាំកណាមានអាចទៅមួយទៅមួយទេគុណ បាទ ឆ្ងាយពេកចាំមានឱកាសពេលវេលាអីអាចទៅបងកណាចង់ទៅដែរតែមើលទៅទៅមិនរួចក៏អត់មានមនុស្សធ្វើការគុណ បាទ មានតែហាងធំកណាចឹងនឹងសម្រាប់គ្នាធ្វើការគាត់ទៅវត្តចិត្តចិត្តនេះតាមផ្លែផ្លែហ្នឹងមិនបានទៅបានចាប់ដើមចាប់ចុងណាគាត់តែដល់ពេលលោកឆាំដាក់មេផាយទៅត្រឡប់ទៅការវិញហ្នឹង បាទ អ្នកបាត់ដំបង រៀ នេះគុណ នតិចតិច រៀន ទៅនឹងគុណ បាទបនហើយញោមការឆ្លៀតពេលឆ្លៀតឱកាសហ្នឹងបើបានសម្រេចមគ្គផលឲ្យសុខចម្រើនណាញោមណា ណាកណាអរគុណច្រើន ហ្នឹងហើយកាលណាបានទៅឥណ្ឌាទៀត ទៅ ណា ចាំ នាង មើលសិនគុណ ចាំមើលសិនណា អូនាងនេះគេទៅ កណា ព្រះ ចាំ អង្គ មើលសិន អាត្មាអាត្មាប្រហែលជា2ឆ្នាំទៅទៀតឬក៏3ឆ្នាំមិនដឹងទេ ពីរបានហើយកុំយូរពេកព្រះអង្គ កណាចាំ ចាំហើយ លោកដែរកណាចាំលោកចុះសីមាស្អីចេតដី ចេះដី លោក ស្អីគេហៅអីជារីមិនណា ជលាមនីចេះដី ចលាមនីចេតី អានឹងថាឲ្យមិនថាបញ្ចុះទេថាឆ្លង ឆ្លង ឆ្លងហ្នឹងហើយទៅឆ្លងគុណ បាទ ឆ្លងកណាចាំលោកដែរហើយបើលោកបានឆ្លង បើនាំមិនទាន់បានឆ្លងមកឆ្លងនេះវិញ ចាំមើលចាំមើលមានអ្នកអ្នកធ្វើការកណាចេះតែចង់ទេតែបើសិនតែមានអ្នកធ្វើការអត់កណាមិនសូវហ៊ានទុកចោលកន្លែងគ្រួសារកណាធ្វើម្នាក់ឯងពងស្គមតែល្បៃ អូ នាងហៀងលោកព្រះអង្គមេត្តាឲ្យតែមកសឹកទៅហ្នឹងគង់នៅហ្នឹងហើយ តញោមមកភាកច្រើនអ្នកដែលសកមច្រើនតែអាយុវែងព្រោះអត់មានជាខ្លាញ់ណាអត់ធ្វើទុកនេះជាពិសេសដូចញោមញោមមកនេះយកនាំបច្ច័យមកអត់មានខ្លាញ់អីបន្តិចក្រៀមដូចត្រីងៀត ត្រីងៀតមែននោះខ្ញុំដូចត្រីងៀតមែននោះ អាត្មាក៏ក្រៀមដែរតែឥឡូវរឿងរីកវិញណាបាទរឿងរីកបន្តិចតែក៏វាមិនច្រើនពេកដែរ មិនច្រើនពេកអានឹងដូច នឹងអាត្មាមិនដែលសឹងថ្ងៃផងបើសឹងថ្ងៃបែធាត់ ណាព្រះអង្គរវល់ពេកព្រះអង្គនោះសម្រាប់ នៅពេលអាត្មានិយាយខ្លីមកតាំងពីបួសមកអាត្មាមិនទាន់បួសហ៎ អូ មកដែលសឹងថ្ងៃទេ អត់លោកអត់ បាទដើរលេង អូដល់លោក ដើរលេងនឹងមានសភៅមួយ អូ ចូលចិត្តឡើងដើមឈើអង្គុយមើលសភៅ អូ កុំឲ្យគេរំខាន អានេះគេថា exercise ដើររាប់ជំហានឬក៏ បាទត្រូវហើយ ជួយសុខភាពល្អវិញ ហើយដល់ គេថា exercise ដល់ពេលមកបួសធ្វើកិច្ចការវត្តបោសសម្អាតធ្វើនេះធ្វើនោះតែឥឡូវមិនបានបោសសម្អាតគេទេគឺជាប់តែរូបចម្លាក់នឹងឯង អូយព្រះអង្គឆ្លាក់ល្អល្អណាស់នេះនាងអើយឆ្លាក់ល្អល្អ សា ណាស់ ធុសាធុ បាទ មានអាកាសចំណាចង់ទៅដែរ ហេតុឯងជួយមកនេះទេ អត់អី អត់ទេមិនដែរសោះ ញោមអត់ដែរមកហ្នឹងឯង អត់ដែរសោះ អត់អាលីគូនអើយចូលទៅធ្វើការទៅមាន ហើយគួរហ្នឹងហើយហើយជួយញោមអត់មានអី Facebook ជាមួយឯង កណាព្រះអង្គគាត់ កណាមាន Facebook តែកណាមិនចេះធ្វើ ហើយចូលអត់មាន FaceTime ហ៎ អឺ FaceTime Facebook ដូចគ្នាតើគាត់ នេះ FaceTime នេះប្រើឥឡូវបានតើនេះ បើបើបើ FaceTime ទៅមើលរូបចម្លាក់មើល អូ មើល ចាំមើលខ្ញុំកណាដល់ពេលមួយទៅខ្ញុំកណាទៅចុចឲ្យនាងនឹងមើល អាហ្នឹងហើយចាំចាំចុចឲ្យទៅមើលមើល ចាំចាំខ្ញុំ បើឥឡូវអាត្មាជូនជូនពររួចឥឡូវអាត្មាហៅឡូ កណាកណាកណា បាទអូនេះគាត់ដាក់បើមកហើយ អូបើអញចាំបងឃើញអញ្ចឹង ឃើញមើលព្រះអង្គនោះ អូកណាខ្លាញ់គុំគុន បាទបាទចម្រើនពរអ្នកបើណា បើកធ្វើមិនចេះ ហ្នឹងហើយ អូបើកឃើញហើយតាចានេះគាត់ឃើញ ឃើញទេ គាត់ឃើញយើងតែយើងអត់ឃើញគាត់ អូ ចេះចុចចេះសេត អូ អត់អត់ចេះចុចទេ ចេះចុចតែអត់ចេះសេតអត់ចេះប្រូក្រាមទេហ្វូនអីអត់ចេះ គាត់មើលយើងឃើញគាត់មើលយើងឃើញយើងមើលគាត់អត់ឃើញ តើតែគេសេតឲ្យអាហ្នឹងកណា Excel ទៅបានហើយ ឥឡូវញោមមើលឃើញអាត្មាអត់ ឃើញកណាឃើញ ប៉ុន្តែប៉ុន្តែឥឡូវយើងអត់ឃើញ ឃើញ ហ្នឹងហើយ អាចេអាពួកខ្ញុំអត់ឃើញអត់ឃើញអត់ឃើញអាចេឯងចា ចាំអត់ឃើញហ៎ អាចេឯងឃើញខ្ញុំតែ ចុច អត់ឃើញ ចុចអាស្អីគេនោះ ចុចមួយណា អាកាមេរ៉ា ត្រូវគាត់ចុចខាងគាត់ចុចកាមេរ៉ា ចុចអាកាបើចុចកាមេរ៉ា ចុចចុចឃើញហ៎ អូនេះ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  ឃើញហើយ គាត់ចា ឃើញហើយឃើញហើយ កែ បាទអូនៅកន្លែងធ្វើការអាត្មាក៏ធ្វើដែរហ្នឹងឯងនេះឃើញដៃអាត្មានេះ ប្រឡាក់ផេន លាក់ហើយ ឥឡូវហើយយកទូរស័ព្ទឲ្យគាត់មើលរូបណាព្រះអង្គចង់គាត់ឃើញរូបអីគេ នោះចាំឲ្យគាត់ទៅមើលរូបខាងនោះ ចាំមើលចាំមើលកណា បាទ អត់ទេបើតតែស្អីមានស្អីមានសេតទេ បាទ ព្រះអង្គវត្តព្រះអង្គមួយព្រះអង្គរ បាទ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  កុំឲ្យចង់ទៅ បើឥឡូវអឺ អត់ចេះធ្វើ បាទ ចេះតែចេះតែធ្វើទេហ្វូន ហ៎ អាចារ្យខលមក អឺ អូមានឥ អូអូខេ ឡូវមានគេខុសហ៎ព្រះអង្គ ព្រះអង្គព្រះអង្គទៅចូលលោកតានេនទៅណា ដល់ហ្នឹង អើទៅព្រះអង្គមួយព្រះអង្គទីទៅបាទឥឡូវអាត្មាសូត្រធម្មជូនពរផ្លែត យើងថត អេចិតាំងបតិតាំងតំហាងខបមេវសមិចចន្តោសូមអត្តផលគឺផលជាទីគប់ចិត្តដែលអ្នកប្រាថ្នាហើយតាំងចិត្តហើយចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រុះរាន់តន់ចិត្តសាពេពរេនទសង្កប្បាសូមតម្រេះត្រូវតំពងចូលពេញដល់អ្នកចន្ទោបណ្ណរសោយថាដោយប្រច័នក្នុងថ្ងៃ15កើតមនីជោទរសោយថាពំនុសោដោយកែមនីមានរស្មីដ៏រុងរឿងជាកាយវិស័យអាចញ៉ាំងសេចក្តីប្រាថ្នាតំពងឲ្យសម្រេចបាន សា សាធុ ធុសាធុ នេះឃើញទេ ឃើញដល់បច្ច័យស្អីស្អីហ្នឹងនាង បាទ ទាំងអស់500 បាទបាទ បាទចាស់ខ្ញុំចា ហើយហើយហើយបើគាត់នេះដែរនេះនេះ អាហ្នឹងប៉ិនប្រយ៉ាស់វិញហើយ អូច្រា ឬគុណយ៉ាងឯងតាំងខ្ញុំក៏តាំងប៉ិនចូលពីមុនខ្លះហើយ គាត់ចូលពីមុនមកធ្វើបន់ហ្នឹងមើល4600 5000ជាងហ៎ ហើយដល់ដល់មួយទៀតអឺ 700ជាង 7ហ្នឹងអាហើយអឺ200ទៀត កណា ហើយចូលទៅខាងភួយនោះផ្សេងទៀតជាង5000ណា ណា បាទឥឡូវឥឡូវទៅពីនេះទៅមើលទៅមើលរូបផ្លែត តោះគាត់នាំទៅតោះ អោះញោមកាន់ កណាអរគុណលោក កាន់ មក កាន់ កុំកុំដាក់កុំដាក់ចុះកាន់ទៅកាន់ទៅ កណា កាន់ទៅកាន់ទៅ អូ